តោះស្ដីអ្នកគ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីកម្មវិធីដែលយើងគួរតែកាត់តនៅតាមទូរស័ព្ទតោះដេកម្នាក់អញ្ចឹងអឺអ្នកនរគ្នាប្រហែលជាស្គាល់ហើយឥឡូវភាគច្រើនគឺគេកាត់កម្មវិធីតែនៅក្នុងទូរស័ព្ទទីជាទូទៅគេប្រើ CapCut ប៉ុន្តែអឺសម្រាប់ខ្ញុំខ្ញុំប្រើ VN ហើយកម្មវិធីមួយណាក៏ល្អដែរអ្នកនរគ្នា ដូចខ្ញុំនិយាយអញ្ចឹងបងប្អូនកម្មវិធីណាក៏ល្អដែរហើយនេះខ្ញុំនឹងបង្ហាញកម្មវិធីខ្លះៗដែលខ្ញុំធ្លាប់កាត់តតាំងពីដើមមកអ្នកដំបូងឡើយកាលពីឆ្នាំ2017 18អីហ្នឹងខ្ញុំប្រើ KineMaster និយាយទៅ KineMaster ហ្នឹងវាប្រវត្តិកាត់ក៏ច្រើនដែរហើយកម្មវិធីហ្នឹងក៏ល្អដែរគាត់ថាវាប្រើវាមានវត្តនិយាយទៅអត់មានកម្មវិធីណាល្អជាងកម្មវិធីណាទេបងប្អូនវាឲ្យតែវាល្បីគឺវាគិតលុយឲ្យដំបងដំបងវា free ចឹងឯងហើយសូម្បីតែនៅក្នុង TikTok ក៏ខ្ញុំធ្លាប់កាត់ដែរវត្តខ្ញុំផុសវីដេអូដំបងដំបងអឺកាលពី2025ហ្នឹងអាហ្នឹងខ្ញុំកាត់តរត់អក្សរហ្នឹងខ្ញុំកាត់តាម TikTok តាហើយនេះកម្មវិធី edit ហ្នឹងអឺវាចេញក្រោយៗនេះដែរប៉ុន្តែកម្មវិធីនេះក៏ល្អដែរវាមាន over voice វាមានអឺនិយាយទៅ function វាក៏ល្អដែរគ្រាន់តែថាកម្មវិធីហ្នឹងរៀងថ្មីទៅកាលពីមុនអឺខ្ញុំប្រើវាទៅមិនចេញអាការវាទៅមិនចេញទៅវា function មួយចំនួនវាអត់ទាន់ចេញណាហើយ CapCut CapCut ល្អហ្មងអ្នកនរគ្នាបើសិនជាកាលមុនណាតែឥឡូវក៏នៅតែល្អល្អខ្លាំងជាងមុនទេគាត់ថា CapCut ឥឡូវប្រើលុយអញ្ចឹងបើសិនជាយើងបើដូចខ្ញុំអញ្ចឹងត្រឡប់ប្រើរបស់ free អញ្ចឹងកម្មវិធីណា free គឺខ្ញុំទៅកម្មវិធីហ្នឹងហើយអញ្ចឹង CapCut វាល្អប៉ុន្តែខ្ញុំអត់កាត់ CapCut ទេឥឡូវហើយកម្មវិធីមួយនេះគឺ Alight Motion និយាយទៅអាកម្មវិធីនេះវាល្អហ្មងកាលអត់ទាន់មាន CapCut ណានិយាយទៅអ្នកចេះកម្មកាត់អ្នកចេះកាត់កម្មវិធីហ្នឹង legend យកបណ្ដោយវានិយាយទៅវាលយហើយតែឥឡូវវាមាន CapCut មាន template free ទៅអឺ CapCut ស៊ីដាច់កម្មវិធីហ្នឹងហើយកម្មវិធីហ្នឹងអត់សូវល្បីទេហើយបច្ចុប្បន្នខ្ញុំប្រើកម្មវិធី VN អ្នកនរគ្នាហើយបងប្អូនបើសិនជាបងប្អូនត្រឡប់ប្រើរបស់ free ហ្នឹងកុំរំពឹងថាកម្មវិធីមួយហ្នឹងយើងអាចប្រើបានរហូតព្រោះតែវាល្បីទៅអនាគតវាអាចនឹងដូច CapCut ចឹងឯងអញ្ចឹងបច្ចុប្បន្នខ្ញុំប្រើអានឹងឯងហើយជួនកាលខ្ញុំប្រើតាមក្នុង TikTok ឬក៏ប្រើក្នុង KineMaster និយាយទៅខ្ញុំប្រើចម្រុះហើយបើឲ្យខ្ញុំប្រើកម្មវិធីណាមួយជាក់ស្ដែងអឺតែមួយ auto គឺខ្ញុំអត់ប្រើមួយទេខ្ញុំប្រើច្រើនហើយនេះរបៀបកាត់របស់ខ្ញុំនិយាយទៅឲ្យតែយើងដឹងរបៀបកាត់ទៅកម្មវិធីណាក៏កាត់បានដែរអ្នកនរគ្នាវាអក្សរ function អីវាទៅឲ្យតែមាន function នឹងនៅក្នុងកម្មវិធីហ្នឹងគឺយើងអាចកាត់បានហើយវាខុសតែរូបខុសតែអីហ្នឹងឯងឲ្យតែយើងដឹងពីរបៀបកាត់គឺងាយទេអ្នកនរគ្នាងាយទេបើសិនជាអ្នកនរគ្នាអត់ចេះកាត់គួរតែស្គាល់ពី function មួយមួយឧទាហរណ៍យើងផ្ដោតទៅលើការ add text add អក្សរសិនទៅ sound effect អីយើងកុំទាន់ខ្វល់នៅពេលដែលយើងច្បាស់ add text នឹងហើយចាំយើងឈានទៅដល់ step បន្ទាប់អឺលេង sound លេង sound effect លេងបទភ្លេងលេងការ edit អីអីផ្សេងបន្ទាប់បន្ទាប់ឲ្យយើងច្បាស់ឲ្យមួយមួយសិនចាំយើងទៅអាមួយទៀតទៅស្រួលអ្នកនរគ្នាបើសិនជាអ្នកនរគ្នាចង់ចេះភ្លាមភ្លាមយកទាំងអស់ទៅបណ្ដោយអានឹងអត់ការទេវាត្រូវការ take time ហើយខ្ញុំខ្ញុំអត់ដឹងមិនទេអានឹងវាដងខ្ញុំក៏ថាបានដែរព្រោះអាខាង social media នឹងតាំងពីតូចខ្ញុំមកគឺខ្ញុំវាដូចឌូតអាខាងហ្នឹង OK បងប្អូនយល់ហើយណាអញ្ចឹងវីដេអូនេះខ្លីៗទេអត់មានអីច្រើនទេបើសិនជាចង់ចេះ OK របៀប edit មួយមួយអីនឹងចាំខ្ញុំ comment ខាងក្រោមមកចាំខ្ញុំបើខ្ញុំចេះខ្ញុំអាចនឹងបរៀនធ្វើវីដេអូបរៀនអីចឹងពេលដែលខ្ញុំទៅនេះOK អរគុណច្រើន។